បងប្អូននៅខេត្តសៀមរាបខេត្តសៀមរាបយើងមានសាខានៅចុងកស៊ូនៅភូមិខ្នាសង្កាត់ជ្រាវបាទបងប្អូនអាចតាមតាមលេខទូរស័ព្ទនេះបានបាទអសិបបរានលោកគ្រូស៊ូសិង្ហួរសាខាសៀមរាបនេះផងដែរគឺជានេះគឺជាទិដ្ឋភាពដ៏ស្រស់ស្អាតធម្មជាតិពិតពិតនៅលើភ្នំនេះភូភ្នំជីក្នុងទឹកដីខេត្តកំពង់ធំចម្ងាយប្រមាណជា300គីឡូម៉ែត្រចេញពីពេញមកតែសាឡាងភ្នំនេះយើងប្រើរយៈពេល 3-4 ម៉ោងបានមកដល់កំពង់ភ្នំនេះគឺដល់កាត់ព្រៃព្រៃនេះបាទហើយនោះទៀតនៅភូមិនោះនោះនៅម្ដុំនោះនេះទៅដើរទម្លុះមកតាមនេះតាមនឹងឡើងមកឡើងមកកូនកែឡើងមកដល់នេះប្រាប់ពេលយូរក៏សម្